តោះសួស្តីអ្នកគ្នាឥឡូវនេះមកចូលលោកលុយនៅក្នុងចការចេកមួយហ្នឹងមើលថាតើខ្ញុំចូលចការចេកហ្នឹងខ្ញុំមានអីប្លែកចង់ឲ្យអ្នកទាំងអស់គ្នាដឹងអញ្ចឹងណាOK តាមពិតទៅចការចេកនេះគឺជាកន្លែងហាងកាហ្វេថ្មីមួយដែលគាត់នឹង បើកនៅថ្ងៃទី13ខែមីនាឆ្នាំ2025ហ្នឹងហើយដែលបច្ចុប្បន្នគាត់កំពុងតែរៀបចំបដាបដាហើយគាត់មានលក់ទាំងកាហ្វេមានលក់ទាំងទឹកសណ្ដែកលតឆាមីឆាអីជាដើមអញ្ចឹងណាដែលទឹកសណ្ដែករបស់គាត់គឺគាត់ធ្វើផ្ទាល់ហើយធម្មជាតិ100%ហើយនេះក៏គ្រាន់តែបានរៀបចំបន្តិចតួចទេដោយសារតែគាត់អត់ទាន់បានរៀបចំឲ្យរួចរាល់ទេដោយសារតែគាត់ចាប់ផ្ដើមបើកនៅថ្ងៃទី13ខែមីនាឆ្នាំ2025ហ្នឹងហើយអានេះខ្ញុំគ្រាន់តែឲ្យមើលត្រួសត្រាសពីកន្លែងហាងកាហ្វេរបស់គាត់អញ្ចឹងណាដែលហាងបកកាហ្វេរបស់គាត់នេះគឺនៅភូមិវិមានត្រង់សង្កាត់ក្រាំងធ្នង់ខណ្ឌសែនសុខរាជធានីភ្នំពេញនៅតាមបណ្ដោយផ្លូវទៅបរិយមហាសែនសុខហើយនឹងជាប់ជាមួយនឹងបុកល្ហុងជីក្រុងប្រហែលជាអ្នកនៅម្ដុំនឹងមួយចំនួនគាត់បានស្គាល់បុកល្ហុងជីក្រុងហើយ OK កុំភ្លេចជួបគ្នានៅថ្ងៃទី13ខែមីនាឆ្នាំ2025។